ជម្រាបសួរបងប្អូនបាទប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទមកសេចក្តីបន្តទៀតបាទថ្ងៃនេះខ្ញុំបាទចង់បង្ហាញជូនអំពីរបៀបនិងសមត្ថភាពនៃការវាយរបស់ដៃគូពេជ្រសម្បត្តិបាទដៃគូក្របីព្រៃពេជ្រសម្បត្តិដែលត្រូវប្រគល់នៅថ្ងៃទី11ខែតុលាខាងមុខនេះហើយនៅសង្វៀនបាយយ័នបាទប៉ុន្តែរៀបចំបាទនៅស្តាតអូឡ িম ពិកបាទដែលមានការប្រគល់ដណ្ដើមឡានហ្នឹងតែពេជ្រសម្បត្តិគាត់ប្រគល់លក្ខណៈមិត្តភាពហើយប៉ះជាមួយនឹងកីឡាកររបស់ប្រទេសម៉ាឡេស៊ីបាទកីឡាកររូបនោះមានឈ្មោះថាIlas បាទ Gasali បាទគឺជនជាតិម៉ាឡេស៊ីតែគាត់កាត់អាមេរិកបាទគឺម៉ាឡេស៊ីកូនកាត់អាមេរិកដែលគាត់រស់នៅនិងមកហាត់នៅក្នុងប្រទេសថៃយូរឆ្នាំបាទអញ្ចឹងរបៀបនៃការវាយរបស់គេបាទខ្ញុំបានដាក់វីដេអូបង្ហាញជូនបងប្អូននេះបាទគេធ្លាប់ប្រកួតច្រើនបាទប្រកួតច្រើនបាទនៅម៉ាឡេស៊ីប៉ុន្តែលក្ខណៈសង្វៀនទូចទូចហើយនឹងការប្រកួតលក្ខណៈ IFMA ដែលការប្រកួតនេះស្ដៀងស៊ីហ្គេមស្ដៀងអីយើងហ្នឹងបាទគឺគាត់គេក៏ប្រកួតច្រើនលក្ខណៈបែបហ្នឹងបាទកណ្ដាលកងវាយចបន្ទុហ្នឹងហើយនៅសង្វៀនម៉ាក់បាទនៅសង្វៀនម៉ាក់ក៏គេធ្លាប់ជួបរួមប្រកួតតាំងពីក្មេងៗដែរអញ្ចឹងគឺគេប្រខាត់នៅក្លឹបធំនៅក្នុងប្រទេសថៃតែម្ដងអញ្ចឹងការប្រឡូកនៅក្នុងសង្វៀនធំរបស់គេបាទគឺគេវាយនៅសង្វៀនវ៉ាន់លុំពីនីបាទ3ប្រកួតចុងក្រោយនេះបាទគឺឈ្នះ2ហើយនឹងចាញ់1បាទហើយរបៀបនៃការវាយរបស់គេបងប្អូនឃើញហើយបាទគឺគេមានកម្ពស់ខ្ពស់ជាងបីសម្បត្តិបន្តិចបាទគឺគេ1.75ម៉ែត្រហើយអាយុរបស់គេ21ឆ្នាំបាទគឺអាយថាបងអូនបិសមត្ថិតិចតួចបាទឬក៏ស្គាល់គ្នានេះឯងបាទហើយរបៀបនៃការវាយរបស់គេបាទគឺគេជាកីឡាករមួយដែលវាយចម្រុះបាទវាយប្រហែលណាគេជាកីឡាករមួយដែលមិនវាយលក្ខណៈមួយមួយយកបន្ទុទេបាទគឺគេលក្ខណៈវាយបដូរដែរវាយបដូរវាយបុកដែរបាទតែវាយបដូរវាយបុកគេគឺមានទាំងដៃមានទាំងជើងបាទមានទាំងកែងបាទគឺជើងនៃការទាត់កាត់របស់គេក៏ល្អដែរបាទដល់កាត់បាទគឺគេទាត់បានវែងបាទអញ្ចឹងការប៉ះជាមួយបិសម្បត្តិមើលឃើញថាផ្លែរបស់គេគឺគេល្អជាងប៉ុន្តែខ្ញុំមើលទៅគឺគេមិនសូវជាធ្ងន់ទេបាទគេមិនធ្ងន់ទេបាទគេមិនធ្ងន់ទេប៉ុន្តែរបៀបនៃការវាយរបស់គេគេទាត់កាត់បាទឃើញបងប្អូនគេទាត់កាត់បានល្អហើយដៃរបស់គេក៏គួរសមដែរហើយជាពិសេសខ្ញុំឃើញថាគឺគេល្អធន់ដែរអត់ធន់ដែរបាទ3ប្រគួតរបស់សង្វៀន1បាទលក្ខណៈអង្គងតូចរបស់គេគឺគេវាយឈ្នះដល់បន្ទុកទាំង3បាទឈ្នះបន្ទុក2ហើយនឹងចាញ់បន្ទុក1ចាំបានថាអត់ស្លាប់ទេបាទអត់ស្លាប់ហើយក៏គាត់វាយគេអត់ស្លាប់ដែរបើចឹងបានថាគាត់លើស្វិតដែរហើយដៃរបស់គាត់អត់សូវធ្ងន់ទេអញ្ចឹងបើការប៉ះជាមួយបិសម្បត្តិនេះបាទសម្បត្តិអាចនឹងធ្ងន់ជាងបាទអាចធ្ងន់ជាងបងប្រសងបើសម្បត្តិគាត់បុកខ្លាំងអាចនឹងស្លាប់បាទបិសម្បត្តិបន្តែបើយើងបុកគេមិនទៅអាចនឹងចាញ់បន្ទុកមួយគេវិញបាទព្រោះថាគេបានទាត់វែងដែរបាទគេបានទាត់វែងព្រោះថាជើងរបស់គេវែងវែងជាងបាទគេចាញ់ពុតរបស់គេបាទគឺបានវែងជាងអញ្ចឹងកីឡាករលោកនេះមើលទៅគឺមិនលឿនដូចប្រហែលទេតែគឺគេវាយទៅឆ្លាតដែរបាទគេលក្ខណៈវាយលក្ខណៈថៃតែម្ដងបាទវាយលក្ខណៈថៃតែម្ដងបាទអញ្ចឹងគឺគេទាត់កាត់ដែរអញ្ចឹងគេអាចនឹងសិក្សាកំដាប់ដៃរបស់បិសម្បត្តិខ្ញុំជឿថាគេអត់សូវហ៊ានលេងកំដាប់ដៃជាមួយបិសម្បត្តិទេគេអាចនឹងលេងជើងចោតបាទបើគេលេងជើងចោតជាងអាចនឹងពិបាកបាទតែបើលេងដៃខ្ញុំជឿថាដៃរបស់បិសម្បត្តិគឺច្បាស់ជាធ្ងន់ជាងហើយបាទដៃជាធ្ងន់ជាងហើយបាទព្រោះថាកីឡាករម៉ាឡេស៊ីរូបនេះគឺដៃមិនសូវលឿនទេប៉ុន្តែគឺគេបានទៅជើងទៀតបើលេងដៃគឺខ្ញុំទានថាអាចនឹងយ៉ាប់របស់បិសម្បត្តិតែបើគេលេងយើងលេងជើងយកតែបន្ទុកយើងអាចនឹងពិបាកព្រោះថាកីឡាកររូបនេះឬស្វិតដែរបាទឬស្វិតដែរគាត់លេងកង់ទុយគាត់អាចស៊ូអត់ស្លាប់បានអញ្ចឹងចិត្តថាប៉ះជាមួយនឹងសត្វអេរ៉ង់អេដាសាភីចានគឺជាកីឡាករល្អដែរអញ្ចឹងគាត់អាចស៊ូបានគាត់ថាមុខរបស់គាត់ក៏គួរសមដែរព្រោះថាកីឡាកររូបនេះគាត់ហាត់តាំងពីក្មេងមកគាត់វាយនៅសង្វៀនម៉ែកមិនដែរគាត់វាយលក្ខណៈសង្វៀនទូចទូចអញ្ចឹងបាទតែមានទូចទូចទៅគាត់ចូលដល់លំដាប់វ៉ាន់លំពីនេះក៏គួរសមដែរអញ្ចឹង3ប្រកួតគាត់ឈ្នះ2គាត់ចាញ់1គាត់ថាគួរសមបាទអញ្ចឹង1.75បិសម្បត្តិហើយជា1.6ជាងទេបាទអញ្ចឹងគឺគេរឿងខ្ពស់ជាងបាទចេញអាវុធជើងមកគេរឿងវែងជាងបាទអាវុធមកគេរឿងឆ្ងាយជាងបន្តែគាត់ថាតម្ងន់បាទគឺសម្បត្តិធ្ងន់ជាងសម្បត្តិលឿនជាងបាទអញ្ចឹងខ្ញុំគាត់ថាលេងដៃបាទគឺបិសម្បត្តិអាចតែមានភាគរយបាទផ្ដួលហើយរាប់ឬក៏សម្លាប់បាទបើសិនជាគេអត់បដូរគេលេងយកបន្ទុកយើងអាចប្របាក់មកគេបាទអាចប្របាក់មកគេតែសម្បត្តិគឺធានាដឹងតែបុកហើយបាទដឹងតែបុកហើយបាទអញ្ចឹងបើសិនជាបាទគេថាបើ5ទឹកសម្បត្តិអាចមានភាគរយច្រើនបាទអាចមានភាគរយច្រើនតែបើ3ទឹកគេអាចពិបាកតិចបាទបាទទីប្រសិនគេអត់បដូរតែ3ទឹកតែកីឡាកររូបនេះគឺមិនមែនកីឡាករវាយយកបន្ទុកទេកីឡាករបដូរដែរប៉ុន្តែអាចគេវាយតាមគ្រូរបស់គេឬក៏វាយតាមការប្រយ័ត្នរបស់គេបាទខ្លាចចូលដៃបើបិសម្បត្តិហ្នឹងគេអាចមើលវីដេអូបើអីបាទបិសម្បត្តិអញ្ចឹងបាទបងប្អូនឃើញហើយរបៀបនៃការវាយរបស់កីឡាកររូបនេះបាទអញ្ចឹងបាទគឺខ្ញុំនៅតែជឿជាក់ទៅលើបិសម្បត្តិបាទរង់ចាំទាំងអស់គ្នា
ngày thứ 11 mong tập đi chụp bàn ở phụ là than chuyện Olympic và ở miền cả lũ sầm mất đấy mong quân ai chơi rung thật nặng đời sẽ đấy hay cả với có miền cù xây xây và đang prun sầm nai đang ấy hay miền cả quân cù tần đào mà làm bị bút strong còn đấy là miền cả sai nó lựa chọn tour từ bao nhiêu ạ ở quân bạc sầm nai cả tam nam bị đội mà bay chiến.